Bàសូមជម្រាបសួរដល់ប្រិយមិត្តដែលតែងតែតាមដាន Channel YouTube របស់ខ្ញុំបាទភូវិរៈបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតបង្ហាញអំពីការប្រើប្រាស់ Google Form បង្កើតសំណួរដើម្បីឲ្យគេអាចឆ្លើយសំណួរតាមរយៈ online ឬក៏ធ្វើ survey ផ្សេងៗបាទអូខេអញ្ចឹងយើងតាមដានទាំងអស់គ្នាថាតើធ្វើយ៉ាងណាយើងទៅយើងមានសំណួរ online ដើម្បីអាចឲ្យគេអាចឆ្លើយតាមរយៈ online បានបាទអូខេតោះអញ្ចឹងសូមអញ្ជើញតាមដានទាំងអស់គ្នាបាទអញ្ចឹងជាដំបូងយើងចូលទៅកាន់ browser បាទខ្ញុំជ្រើសរើសយក browser Google Chrome នេះបាទហើយលោកអ្នកអាចជ្រើសរើស Google Chrome ក៏បានឬក៏ Firefox នេះក៏បានដែរបាទអញ្ចឹងខ្ញុំចូលទៅកាន់ Google Chrome នេះខ្ញុំវាយពាក្យថា google.com បាទអញ្ចឹងពេលចូលទៅដល់ google.com នេះហើយលោកអ្នកវាយពាក្យថា Google Form បាទពេលដែលមកដល់ Google Form នេះហើយលោកអ្នកសូមជ្រើសយកមើលរកពាក្យថា sign in បាទនេះបាទ sign in ចុចលើពាក្យ sign in នេះមកដើម្បីយើងធ្វើការចូលទៅកាន់ Google Form នោះអូខេអញ្ចឹងសូមយើងកន្លែងនេះសូមបញ្ចូល email របស់លោកអ្នកមកលោកអ្នកមាន Gmail មួយលោកអ្នកសូមបញ្ចូលមកវាយបញ្ចូលអញ្ចឹងណារួចហើយយើងចុចបន្ទាប់តទៀតមកខ្ញុំសូមដូរយកភាសាអង់គ្លេសទៅបាទអូខេអញ្ចឹងកន្លែងនេះគឺជ្រើសរើសយក email រួចហើយចុច next បាទចុចនេះហើយយើងអាចបញ្ចូល password យើងបាទសូមបញ្ចូល password email ដែលយើងបញ្ចូលនោះមករួចយើងចុច next ទៀតអូខេអញ្ចឹងនៅពេលដែលយើង sign in រួចហើយវានឹងចេញរូបរាងបែបនេះបាទអញ្ចឹងរឿងទី1យើងដាក់ចំណងជើង form នោះសិនមកដាក់ចំណងជើងឧទាហរណ៍ថាខ្ញុំដាក់ថា quiz on May អញ្ចឹងចុះសំណួរសម្រាប់ខែឧសភាអញ្ចឹងចុះបាទអញ្ចឹងទី1គឺកន្លែងនេះវាចេញមកគឺឲ្យយើងជ្រើសយើងដាក់សំណួរបាទអញ្ចឹងខ្ញុំសូមបង្ហាញពីកន្លែងនេះបន្តិចបាទមានជ្រើសរើសប្រភេទសំណួរដែលយើងដាក់ចូលនោះបាទក្នុងនេះមានច្រើនមែនតើបាទប៉ុន្តែខ្ញុំនឹងបង្ហាញម្ដងមួយនៅវីដេអូក្រោយទៀតបាទចំពោះវីដេអូនេះខ្ញុំបង្ហាញតែ multi choice នេះហើយនឹង short answer នេះទេបាទព្រោះអីបើសិនជាយើងបង្ហាញទាំងអស់គឺយូរមែនតើអញ្ចឹងដើម្បីកុំឲ្យយូរខ្ញុំនឹងកាត់វាចេញជា2វីដេអូក្រោយខ្ញុំនឹងបង្ហាញពី option មួយនៅខាងក្នុងនេះទៀតបាទអូខេអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំជ្រើសរើសយក multi choice ជាជម្រើសមានថាអូខេខ្ញុំសូមជ្រើសរើសយកនេះសិន short answer ទី1ខ្ញុំឲ្យគាត់ដាក់ឈ្មោះខ្ញុំដាក់ថា please input your name hereអូខេអញ្ចឹងកន្លែងនេះឲ្យគាត់យើងយកពាក្យថា short answer នេះដើម្បីឲ្យគាត់សរសេរឈ្មោះគាត់ចូលបាទហើយសូមចុចកន្លែងនេះផងពាក្យថា require មានថាយើងតម្រូវឲ្យគាត់បំពេញបាទអត់អាចរំលងចោលបានទេបាទអញ្ចឹងជំរើសគឺយើងអាច add យកពាក្យ add question នេះក៏បានឬក៏ add selection នេះក៏បានបើសិនជាយើង add question មានន័យថានៅពេលដែលយើងចុចផ្ទាំងនោះទៅយើងឃើញសំណួរទី1ទី2បន្តគ្នាតែបើសិនជាយើងចុចយក selection មានន័យថាសំណួរទី1នេះមានន័យថាឲ្យគាត់បំពេញឈ្មោះហើយឲ្យគាត់ចុច next បន្តទៀតអូខេឥឡូវខ្ញុំសូមជ្រើសយក selection នេះសិនទៅបាទរួចហើយចាំខ្ញុំបង្ហាញអំពីការ add question នេះថែមទៀតអូខេអញ្ចឹងខ្ញុំសូម select យកពាក្យថា add section អូខេអញ្ចឹងខ្ញុំពេល add section នេះរួចគឺចេញ section 2ហើយមិនអញ្ចឹងណាបាទអញ្ចឹងខ្ញុំចុចពាក្យថា add question បាទ
Chẳng add question nó cứ trên sum nú nhưng add sum nú nóក្នុង section 2 នេះឯងអូខេអញ្ចឹងបន្ទាប់ពីគាត់ដាក់ឈ្មោះហើយខ្ញុំសូមដាក់សំណួរថាខ្ញុំឧទាហរណ៍ which one is area code of Cambodia បាទខ្ញុំឧទាហរណ៍ថាខ្ញុំសួរសំណួរបែបនេះចុះបាទអញ្ចឹងជំរើសខ្ញុំដាក់ជំរើសជូនគាត់បាទអញ្ចឹងខ្ញុំសួរថាមួយណាជាលេខកូដតំបន់ក្នុងប្រទេសកម្ពុជាឧទាហរណ៍ខ្ញុំដាក់3ជំរើសឲ្យគាត់ចុះឧទាហរណ៍ខ្ញុំដាក់3ជំរើសនេះបាទអញ្ចឹងជំរើសនេះគឺខ្ញុំសំណួរនេះខ្ញុំត្រូវឲ្យគាត់ឆ្លើយដែរខ្ញុំអត់ឲ្យគាត់រំលងទេបាទអញ្ចឹងខ្ញុំដោះ tick កន្លែងខ្ញុំសូមយក tick កន្លែង require នេះបាទអញ្ចឹងនេះសំណួរទី1អញ្ចឹងខ្ញុំ add សំណួរទី2តទៀតបាទអញ្ចឹងខ្ញុំ add section ហើយខ្ញុំ add question នេះមកបាទrồiខ្ញុំសួរតទៀតខ្ញុំថាwhich one is capital of Cambodia ចុះបាទអញ្ចឹងខ្ញុំមានជំរើសឲ្យគាត់ខ្ញុំឧទាហរណ៍ខ្ញុំដាក់ថាសៀមរាបភ្នំពេញកណ្ដាលអីចឹងចុះបាទអូខេខ្ញុំឧទាហរណ៍ខ្ញុំដាក់3ជំរើសនេះចុះបាទខ្ញុំ set គាត់ខ្ញុំ set សំណួរនេះជា require ឲ្យគាត់ត្រូវតែឆ្លើយដែរបាទរួចហើយខ្ញុំ add section មួយទៀតបាទ add section មួយទៀតខ្ញុំដាក់សំណួរ add សំណួរមួយទៀតបាទខ្ញុំដាក់សំណួរថាអូខេឥឡូវខ្ញុំដាក់សំណួរឲ្យគាត់កុំ multi choice ឲ្យគាត់ select វិញ please choose អូខេដាក់ចេះថាឲ្យគាត់ជ្រើសរើសខេត្តនៅក្នុងប្រទេសកម្ពុជាអូខេ only pro in Cambodia បាទអូខេឥឡូវឧទាហរណ៍ចេះចុះប៉ុន្តែខ្ញុំជ្រើសកន្លែងនេះយកពាក្យថា check box មានថាឲ្យគាត់ select បានលើសពី1បាទអូខេអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ថាសៀមរាបកណ្ដាលកំពតគិរីរម្យអង្គរវត្តអីជាដើមដែរអូខេអញ្ចឹងក្នុងនេះមានសំណួរខុសខ្លះត្រូវខ្លះអញ្ចឹងទៅបាទអញ្ចឹងខ្ញុំឲ្យគាត់ត្រូវតែជ្រើសរើសដែរអត់អាចរំលងបានទេអូខេអញ្ចឹងខ្ញុំ add section មួយទៀតអញ្ចឹងក្នុង section នេះខ្ញុំ add សំណួរមួយដែរបាទតាមសូមបញ្ជាក់ចេះផងដែរថាក្នុង section មួយនេះយើងអាចបង្កើតសំណួរបានលើសពី1បាទអញ្ចឹងឥឡូវនេះខ្ញុំឲ្យគាត់សរសេរវិញម្ដងខ្ញុំថា please feedback អូខេខ្ញុំឲ្យគាត់សរសេរវិញម្ដងឧទាហរណ៍ខ្ញុំឲ្យគាត់ធ្វើផ្ដល់មតិត្រឡប់មកវិញអញ្ចឹងចុះតើគាត់មានអីជាមតិត្រឡប់អត់ទេបាទឥឡូវខ្ញុំឧទាហរណ៍ខ្ញុំដាក់ please feedback អញ្ចឹងជ្រើសរើសកន្លែងនេះមាន short answer មាន paragraph បើយើងយក paragraph មានន័យថាយើងអនុញ្ញាតឲ្យគាត់សរសេរចូលបានច្រើនបើសិនជាក្នុង short answer មានន័យថាឲ្យគាត់សរសេរបានខ្លីទេបាទអញ្ចឹងយើងយកពាក្យ paragraph នេះមកអូខេអញ្ចឹងក្នុងនេះ feedback នេះខ្ញុំឲ្យគាត់ឆ្លើយក៏បានគាត់មិនឆ្លើយក៏បានអញ្ចឹងខ្ញុំអត់ចាំបាច់ដោះខ្ញុំអត់ចាំបាច់បើកកន្លែង requirement នេះទេ require នេះទេបាទអញ្ចឹងនៅពេលដែលយើងបង្កើតសំណួរចេះហើយនៃសំណួរចឹងហើយយើងអាចផ្ញើឲ្យគាត់ឆ្លើយសំណួរនេះបានដែលយើងចុចពាក្យថា send បាទអញ្ចឹង send នេះគាត់យើងអាច send គាត់តាមរយៈ email
có bánឬក៏យើង copy link មានថាយើង copy link នេះទៅយើងចុចកន្លែងនេះកន្លែងរូបវងមូលនេះមួយហ្នឹងកន្លែង link រូប link ហ្នឹងអញ្ចឹងយើងចុចកន្លែងហ្នឹងមកយើងយកពាក្យថា copy បាទអញ្ចឹងយើងបន្ទាប់ពី copy ចុច copy នេះរួចហើយយើងទៅរកទីតាំងឧទាហរណ៍ថាគាត់មាន group នៅក្នុងថ្នាក់ណាមួយចុះអញ្ចឹងយើងចូលទៅកាន់ថ្នាក់នោះខ្ញុំឧទាហរណ៍ថានេះគឺជាថ្នាក់រៀនរបស់គាត់ចុះអញ្ចឹងខ្ញុំផាសនៅក្នុងហ្នឹងរួចហើយខ្ញុំផ្ញើបាទខ្ញុំផ្ញើទៅអញ្ចឹងនៅពេលដែលផ្ញើរួចគាត់ឃើញសំណួរនេះគាត់នឹងចុច link នេះហ่ะបាទអញ្ចឹងនៅពេលដែលគាត់ចុច link នេះទៅគាត់អាចឆ្លើយសំណួរនឹងបានណាបាទអញ្ចឹងនេះសំណួរនឹងជារូបភាពបែបនេះបាទទី1គឺគាត់ដាក់ឈ្មោះខ្ញុំឧទាហរណ៍ខ្ញុំដាក់ឈ្មោះខ្ញុំមករួចហើយខ្ញុំចុច next នេះនៅពេលដែលយើង add section គឺចេញ next បែបនេះមានន័យថាយើងចុច next នឹងទៅ section ទី2បាទអញ្ចឹងនេះគឺ section ទី2អញ្ចឹងសំណួរគាត់អាចឆ្លើយឧទាហរណ៍ខ្ញុំជ្រើសរើសយកចម្លើយមួយនេះរួចហើយខ្ញុំចុច next មួយទៀតវានឹងទៅចូល section ទី3មិញហ្នឹងណាបាទអញ្ចឹងបើគាត់ថាគាត់ចង់ដូរចម្លើយក៏គាត់អាចបកក្រោយដើម្បីជ្រើសរើសចម្លើយថ្មីដែរបាទអញ្ចឹងចុច next ទៀតមកបាទឧទាហរណ៍ថាអូខេខ្ញុំរើសចឹងមកបើសិនជាលោកអ្នកអាច add question មានថាបើ add សំណួរគឺយើងនឹងឃើញសំណួរ2នៅខាងក្រោមនេះហើយបើយើងចុច next គឺទៅ section ផ្សេងមួយទៀតបន្តិចទៀតខ្ញុំនឹងបង្ហាញពីការ add សំណួរច្រើននៅក្នុង section មួយបាទអញ្ចឹងខ្ញុំចុច next ទៀតមកឧទាហរណ៍អញ្ចឹងខ្ញុំ select យកតែចម្លើយដែលខ្ញុំចង់ដែលខ្ញុំជ្រើសរើសទេបាទអញ្ចឹងចុច next ទៀតកន្លែងនេះគឺ feedback ឲ្យគាត់ feedback ថាម៉េចអីម៉េចចឹងមកបើសិនជាគាត់អត់កន្លែងនេះយើងអត់មាន require ទេអញ្ចឹងខ្ញុំសូមបកក្រោយតិចឧទាហរណ៍ថាក្នុងនេះគាត់អត់បាន check ខ្ញុំឧទាហរណ៍ថាអត់បាន check អញ្ចឹងពេលដែលគាត់ចុច next គឺគាត់ចុច next អត់បានទេនេះវានឹងចេញមក this is a required question អញ្ចឹងមានថាដោយសារតែយើងបើកកន្លែងមុននោះតិចថាឲ្យ require អញ្ចឹងបើគាត់អត់ check មួយទេគឺអត់អាចទៅមុខបានទេអញ្ចឹងគាត់ត្រូវតែ check បាទអញ្ចឹងចុច next ទៀតមកហើយកន្លែងនេះមុននោះយើងអត់បានចុចត្រង់ require ទេអញ្ចឹងគាត់បំពេញក៏បានមិនបំពេញក៏បានបាទអូខេអញ្ចឹង submit អញ្ចឹងនេះគាត់នឹងអាច submit បានហើយបាទអញ្ចឹងយើងចូលទៅមើលបើសិនជាយើងជាគ្រូយើងចូលទៅមើលអ្វីដែលគាត់ respond បាទនេះអញ្ចឹងនេះយើងទទួលបានអ្នក respond មួយហើយយើងអាចមើលជា summary មានការមើលសំណួរគឺយើងអាចមើលជា summary បែបនេះយើងមើលទៅតាមសំណួរបាទនេះគឺជាសំណួរទី1ឬក៏ section ទី1បាទមាននេះគឺជាសំណួរទី2បាទយើងអាចមើលតាមបែបនេះក៏បានឬក៏យើងមើលតាមសំណួរមួយក៏បានឧទាហរណ៍ថាខ្ញុំជ្រើសរើសមើលឈ្មោះអ្នកណាខ្លះដែលគាត់បានឆ្លើយអញ្ចឹងវានឹងចេញឈ្មោះឡើងនេះជាហោហាអញ្ចឹងមកហើយខ្ញុំមើលថាសំណួរទី1នេះតើគេចិត្តមានអ្នកណាខ្លះជ្រើសរើសយកអីគេអញ្ចឹងបើសិនជាមាន2មានហោហាតមកក្រោមអញ្ចឹងមកហើយការមើលមួយទៀតគេហៅថាមើល individual បាទ individual នេះគឺយើងអាចមើលទៅយើងមើលទៅតាមអ្វីដែលគាត់ឆ្លើយឧទាហរណ៍យើងមានតែ1បើសិនមាន2វានឹងមានកន្លែងនេះដល់លេខ2យើងចុច next ទៅមុខតអញ្ចឹងទៅអញ្ចឹងមើលឧទាហរណ៍ថាឈ្មោះភូវរៈមួយអញ្ចឹងចុះគាត់ឆ្លើយសំណួរណាខ្លះអូខេគាត់ឆ្លើយយ៉ាងម៉េចខ្លះយើងមើលតាមហ្នឹងអញ្ចឹងទៅហើយយើងអាចកែបន្ទុកបានតាមហ្នឹងដែរអូខេអញ្ចឹងនេះគឺជាការបង្ហាញខ្លីៗអំពី Google Form បាទអញ្ចឹងក្នុង Google Form នេះយើងមានច្រើនទម្រង់ទៀតបាទវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីការបង្កើតសំទោសខ្ញុំទៅបង្ហាញមួយទៀតទាក់ទងនឹងការបន្ថែមសំណួរបាទក្នុង section បាទ section ឧទាហរណ៍ថាខ្ញុំបន្ថែមក្នុង section 2នេះចុះខ្ញុំ add ខ្ញុំចុចលើសំណួរ section 2នេះ
rồiខ្ញុំចុច add question អូខេឥឡូវខ្ញុំឧទាហរណ៍ click ខ្ញុំដាក់ hello ចេះចុះបាទហើយទៅខ្ញុំយកពាក្យ short answer ចេះចុះបាទខ្ញុំវាយពាក្យ hello ធម្មតាណាបាទហើយខ្ញុំចុចពាក្យ require បាទអូខេអញ្ចឹងយើងអាចទៅមើលសំណួរនឹងមើលអូខេទី1នេះត្រូវដាក់ឈ្មោះខ្ញុំដាក់ឈ្មោះ KK ចេះចុះខ្ញុំចុច next អញ្ចឹងនេះ section ទី2មិញនេះមុននោះគឺយើងមានតែមួយឯងឲ្យជ្រើសរើសមួយឯងប៉ុន្តែពេលនេះគឺយើង add question មួយទៀតមានថាក្នុង section ទី2ហ្នឹងគឺយើងមាន2សំណួរអញ្ចេះបាទហើយនេះគឺតម្រូវឲ្យឆ្លើយទៅខ្ញុំ hello ទៅវិញចុះអូខេបើខ្ញុំអត់ឆ្លើយទេខ្ញុំអត់ឆ្លើយទេចុច next អត់បានទេបាទអញ្ចឹងកន្លែងខ្ញុំត្រូវតែឆ្លើយឧទាហរណ៍នេះខ្ញុំចុច next ទៅមុខទៀតចឹងចុះបាទជ្រើសរើសអូខេអញ្ចឹងខ្ញុំ submit អូខេអញ្ចឹងយើងទៅមើលក្នុងការ response គឺបានទទួល2នាក់ហើយបាទអ្នកដែល response អញ្ចឹងការ view ដូចមុនហ្នឹងយើងអាចមើលតាម summary បាទមើលតាម summary នេះបើសិនជាមានអ្នកឆ្លើយ2នាក់គឺនឹងចេញឈ្មោះ2នាក់អញ្ចឹងឯងណាបាទបើសិនហើយសំណួរយើងអាចឃើញសំណួរមានការ response 2លើសំណួរមួយនេះបាទអញ្ចឹងសំណួរមួយនេះគឺ2នាក់ហ្នឹងគាត់រើសយក855នេះទាំងអស់អញ្ចឹងគឺ 100% នេះ855 100%បាទនេះសំណួរនេះដែលខ្ញុំ add តាក្រោយហ្នឹងគឺយើងឃើញចេះមានការ response តែមួយទេដោយសារមុននោះយើងអត់ទាន់បាន add បាទអញ្ចឹងនេះគឺ summary យើងអាចមើលតាម question បាទយើងអាច select តាម question ចេះក៏បានឬក៏យើងមើលតាម individual នេះក៏បានបាទអញ្ចឹងយើងនេះគឺអ្នកទី1បាទខ្ញុំដាក់ឈ្មោះថាពូវរៈហ្នឹងគឺទី1ហើយយើងមើលអ្នកឆ្លើយទី2យើងចុចកន្លែងត្រង់នេះមកយើងនឹងឃើញអ្នកឆ្លើយទី2ដែលខ្ញុំដាក់ឈ្មោះថា KK នោះបាទអាចមើលម្ដងមកសំណួរអ្វីដែលគាត់ឆ្លើយនឹងបានអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបង្ហាញពីគន្លឹះខ្លីៗដែលបង្កើតសំណួរនៅលើ Google Form បាទហើយខ្ញុំនឹងបង្កើតវីដេអូផ្សេងទៀតក្រោយសម្រាប់បង្ហាញអំពីការបង្កើតសំណួរនេះដូចគ្នាហើយនឹងជ្រើសរើសនៅ option ផ្សេងទៀតបាទសូមអរគុណហើយបើសិនជាមានចម្ងល់ត្រង់ណាសូមសួរនៅក្រោម comment នៅខាងក្រោមវីដេអូខ្ញុំនេះមកខ្ញុំនឹងធ្វើការឆ្លើយនិងបង្កើតវីដេអូបន្តទៀតបាទសូមអរគុណបាទសូមជម្រាប Just wait another day, I'll be back soon. And we will be okay, you know I got you.